យ៉ាស៊ីនបងគុលខៀវគឿមសវណ្ណឃឹមទស្សនការប្រកួតតែម្ដងតោះប៉ះដៃមួយចង្វាក់វាយញាប់របស់អ្នកទាំងពីរក៏បងប្អូនបានដឹងខ្លះដែរអ្វីដែលយើងត្រូវរងចាំគឺការអត់មើលធាក់ឆ្វេងទស្សនភឹងនេះកន្លែងទៅនឹងបាទលើកមុនកន្លែងទៅនឹងឆ្វេងស្ដាំរបស់យ៉ាស៊ីនធាក់កាត់បានល្អរបស់សវណ្ណឃឹមទស្សនរបស់សវណ្ណឃឹមអូយបាទមួយជើងពីសវណ្ណឃឹមទៅលាន់មែនទេធាក់ស្ដាំចូលពេញកែស្ដាំរបស់សុខឹមសវណ្ណឃឹមអូយយយវ៉ាវនេះទៅទឹកទី1ទេធាក់ឆ្វេងទល់មួយបាទរៀងប្រុងប្រយ័ត្នផងបាទសម្រាប់សវណ្ណឃឹមដោយសារតែមិនប្រហែសដោយការពីលើកទី1ទេអូយបាទក្រោះសេឆ្វេងទាត់ក្រោមមួយធាក់ឆ្វេងសងទៅវិញធាក់ស្ដាំកែស្ដាំរបស់សវណ្ណឃឹមយ៉ាស៊ីនដើរចូលមិនចម្លែកទេតែពេលដែលយ៉ាស៊ីនក៏ដើរចូលបាទនៅពេលដែលប៉ះគ្នាជាមួយដៃគូម្ដងបាទរៀបទៅនឹងបោះជង្គង់រៀបទៅនឹងទាត់សវណ្ណឃឹមប្រេប្រុងហើយស្រេចបាទនៅក្នុងការចាប់ក្បាច់យ៉ាស៊ីនឆ្វេងស្ដាំបាំងជាប់បាទតែទាត់ជើងក្រោមធាក់ឆ្វេងមួយកែស្ដាំរបស់សវណ្ណឃឹមចូលចាប់រុញច្រាក់អបទរសវៀនជង្គង់សងទៅមកលោកកញ្ញាក៏ដល់លងសលៀនចូលទៅចាប់ញេអូយមិនក៏ក្រៅមិនបានទេគូនេះឆ្វេងចូលពេញចង់ជំនីបាទជង្គង់ស្ដាំរបស់សវណ្ណឃឹមបាទលោកកញ្ញាក៏ដល់ចូលទៅស្កាត់បានលឿនមែនទែនបាទយ៉ាស៊ីនឆ្វេងចូលពេញមួយទៀតអាយ៉ាឆ្វេងចូលពេញពីរដៃឯណាឆ្វេងចូលពីរដៃហើយយ៉ាស៊ីនញ៉ាញញឹមឲ្យចូលមកជង្គង់ឆ្វេងកាត់បានល្អណាស់បាទពីសវណ្ណឃឹមកែងរបស់សវណ្ណឃឹមបាទកែងឆ្វេងសងទៅវិញរបស់យ៉ាស៊ីនធាក់ស្ដាំចូលពេញអូយបាទជើងរាក់របស់យ៉ាស៊ីនធាក់ចូលទៅបាទកម្ពស់ខ្ពស់ល្អជាងសវណ្ណឃឹមបន្តិចផងឆ្វេងចូលដល់ខ្លួនចូលចាប់អោបភាសាទៀតជង្គង់របស់យ៉ាស៊ីនបាទជង្គង់ពីជង្គង់របស់យ៉ាស៊ីនលោកកញ្ញាក៏ដល់ចូលទៅចាប់ញេកអូយមិនធម្មតាបាទចូលធាក់ភាសាទៀតអត់ត្រូវទេសវណ្ណឃឹមដល់ចូលដល់ឆ្វេងចូលពេញឆ្វេងស្ដាប់ចូលទាញទាត់ស្ដាំមួយឆ្វេងរបស់យ៉ាស៊ីនធាក់ស្ដាំមួយទៀតរបស់យ៉ាស៊ីនទៅលើសវណ្ណឃឹមស្ដាំឆ្វេងមួយទៀតរបស់យ៉ាស៊ីនទាត់ស្ដាំចាប់ជើងបានទាត់ឆ្វេងមួយទៀតរបស់យ៉ាស៊ីនបាទដល់ចូលវាយកែងសងទៅវិញអាយ៉ាដេញឱកាសដេញឆ្វេងពេញរៀងចង់ទាញកែងរបស់សវណ្ណឃឹមទាត់ស្ដាំរបស់សវណ្ណឃឹមបោះជង្គង់របស់យ៉ាស៊ីនចូលចាប់លោកកញ្ញាកដាកំពុងតែមើលលងស្រីចូលចាប់ជង្គង់ឆ្វេងជង្គង់ស្ដាំបាទជង្គង់ឆ្វេងមួយទៀតលោកកញ្ញាកដាចូលចាប់ញេកទាំងពីរវ៉ាវបាទទឹកទី1ធនណាស់ដល់ឆ្វេងចាប់ចាំបានទាត់ឆ្វេងចាប់ទឹកទី1នេះបាទតែតសាសវត្តឃឹមដែររឹងមកហ្គាសបាគុនខ្មែរស្ប៉េសលស្រេកគូទី4ដល់ជង្គង់អន្តរជាតិដណ្ដើមសារវត្តវគ្គចម្រុះរវាងកម្ពុជាអាហ្គានីស្ថានទឹកទី2 round 2បាទទស្សនការប្រកួតទឹកទី2ដល់ឆ្វេងពីសគឹមគោះកង់ដើរចូលតែម្ដងពីយ៉ាស៊ីនឆ្វេងរបស់យ៉ាស៊ីនឆ្វេងតស្ដាំមួយទៀតធាក់ស្ដាំរបស់យ៉ាស៊ីនអូយបាទយ៉ាស៊ីនចកោងខ្លួនដើរចូលទាត់ឆ្វេងបាំងជាប់ដល់ឆ្វេងបាំងជាប់ហើយក៏យ៉ាស៊ីននៅតែយោថយបោះជង្គង់ស្ដាំមួយដើរស្ដាំមួយទៀតអត់ចូលទេបាទដល់ឆ្វេងរបស់សវណ្ណឃឹមធាក់ឆ្វេងតក្រោមដល់ចូលចាប់កាច់អត់ទៅទេរឹងដូចគ្នាជង្គង់ឆ្វេងជង្គង់របស់យ៉ាស៊ីនចាប់កាច់អូយនេះចាប់កាច់ទៅក៏សវណ្ណឃឹមនៅពីលើសវណ្ណឃឹមចូលដល់ឆ្វេងទៅមកឆ្វេងរបស់យ៉ាស៊ីនសវណ្ណឃឹមដើរចូលទៀតសវណ្ណឃឹមដើរចូលរវងប្រចាំឆ្វេងបាទឆ្វេងស្ដាំរបស់សវណ្ណឃឹមទាត់ក្រោមរបស់សវណ្ណឃឹមអាយ៉ាមានរឿងតាមដានហើយទឹកពីរនេះគេថាសវណ្ណឃឹមរៀងប្រយ័ត្នជាងមុនកែងរបស់សវណ្ណឃឹមដើរចូលទៀតកែងរបស់សវណ្ណឃឹមចូលពេញអត់អីទេជង្គង់ទៀតចាប់ជាប់ស្អិតណាស់ដោយតកែចាប់ជាប់ស្អិតណាស់ជង្គង់ឆ្វេងរបស់យ៉ាស៊ីនចាប់កាច់ផ្ដួលលោកកញ្ញាកដាលចូលទៅទប់អ្នកទាំងពីរបាទល្អណាស់កែងអូយបាទដល់ស្ដាំចូលឈ្មោលចូលចាប់កាច់រត់ទៅវិញទៅមកបវលហើយក៏លោកកញ្ញាកដាលកំពុងតែមើលអ្នកទាំងពីរបើសិនណាជាមានចលនាទេក៏ឲ្យវាយបន្តតែកាលណាអត់មានចលនាក៏ចាប់ញេកដល់ទឹកទី2នេះសវណ្ណឃឹម
สวัสดิ์เข็มกำปงแต่สเปนไก่ช่วยมวยละพดไก่สับโจนปิงไก่สับโจนปิงได้ตามปียาซินตัวเลยสวัสดิ์เข็มไก่กระโดดโซ่คนเดียวตกไก่มวยเดียดป้ากระโดดกับกระโดดซองก็ซองได้ป้าโจจับกัดมาซาเดียดปียาซินจมูกหนึ่งสวัสดิ์เข็มลงกันแย่กระดาโจตือจับเย่เดตังปีว้าวป้าไก่กระโดดนะกูดีบัทามีนมันเนี่ยระบัวมาให้เชียมันตานี่ไก่ภาษาเดียดโอ้ยบ่าดาวเวะเฮ้ยมันเนี่ยลีมาไทยมันเนี่ยลีได้ยันลำปิงปากได้ช่วยดำโอ้ยบ่าดักตีปีนี้สบังทีมทำไมก็กระไรเลยยาสินยังไม่เจ๊น่ะต้องได้ช่วยมวยต่อสนามระบายยาสินสบังทีมเนี่ยดูเรียงพยาจึงตักตีมวยสำหรับสบังคิมดาสดำช่วยสดำโจจับจุกกงระบายาสินจุกกงช่วยยาสินอัตราเตะแล้วก็ยากระดาโจจับยี่จับตักตีปีเมื่อการตะโกนจีบันโตในตักจังไกรกัสบักคนขมาสเปซอสเตรกกุฏิบุญราชกุลตรัสชิดดำสักระบัดแวะจำรุระเวงกัมพูชาการนิสถานตักตีใบราวนสรีแปะกันดาเพลย์เฮ้ยตักตีใบโจดับแปะกันดาเพลย์ช่วยสนามมวยต้นสนามมวยไปโอ้ยช่วยสนามตักใบยาสินช่วยสนามจุกกงระบายยาสินจุกกงช่วยยาสินจักกัดกระโดดตั้งปีมาโลกยากระดาลงสลินจับยี่โอ้ยกระโจนนะโดยตำรวจล้างโกยตักตีใบในยาสินดาวโจเดียดโดยช่วยสบันทิมบัดคมจัดมาถ้าจุกกงมามวยระบายยาสินช่วยสนามระบายสบันทิมโจจับมาซาเดียดกัดคืนนี้ตัวไม่ตัวเมาจุกกงช่วยโจจุกกงตัวดูกระดาษลายบ้านเอาได้ดีโจเดียดเอาจังหยาได้ไก่ระบายสบันทิมยาสินเบรกไก่ตัวยาสินกัดคืนนี้ตัวไม่ตัวเมาจังสายกำลังจุกกงลงกันยากระดาษยีกูนี่ปะแฮนบานเตเอาแต่มินปลาไฟไก่ระบอบสบันคิมไก่ช่วยระบอบสบันคิมไก่ช่วยระบอบยาสินไอ้ยามันเนี่ยปะไก่ใบมันเนี่ยปะไก่เก่งเลือกนี่มันเลือกตีมวยเตเลือกนี่มันเลือกตีมวยเตเลือกตีมวยจะไม่เรียนต้นสนามบางชอบแน่กระไรตะหนึ่งจังหวะแบบหนึ่งดาวช่วยระบอบสบันคิมก็ช่วยสดำยาสินโจลไก่โอ้ยคอคนนี้ประตูคนนี้มาปลายนี่แฉะตาต้นช่วยโจลไปดาวสนามมูเดียนระบอบสบังคิมไก่ช่วยดาวสนามระบอบสบังคิมไก่ระบอบยาสินซองตัวไปเลือนนะไก่ซองตัวไปเลือนนะจับกัดประตูอย่างปีดำมาดองมาว้าวมันธรรมดาประกาศธงประจำชนะระบอบแกนสเบิร์กในพีนานี่คือมันก็คราวมันจมกระดาเติมจมไล่ก่ะโอ้ยเอาโจลมาซ้อมสักมาดาวโจลไอ้กระดามวยที่กระดาอาจินน้อยอาจินน้อยทวายสวรรค์เข้มขังช่วยระบอบสวรรค์เข้มโอ้ยไวจมมุดโจตรองรอนะดาวโจลเดียดต้นช่วยระบอบยาสินต้นสนามระบอบยาสินแง่สกิมปรงเปรียบรอนะสวรรค์เข้มปรงเปรียบรอนะยังเมื่อจมโหระบอบสวรรค์เข้มจ้าประตูวิจิยาสินไวยกกับปันเมนแต่จมโหระบอบสวรรค์เข้มคือเอาแต่เมาคือจำตรงกัดมันเมาตรงกัดมันดาวโจใกล้ช่วยระบอบยาสินต้นสนามระบอบยาสินช่วยระบอบสวรรค์เข้มดาวโจจะมาต่อที่ต้นสนามบางจวบดาวโจถอยก็ต้นช่วยกัดช่วยซองยาสินดาวโจได้ไฟดอกครูระบอบสวรรค์เข้มดาวสนามประชาเตยมุกจับกัดเตยมาซาเทียนสวรรค์คิมเราจะมีกำลังบนจานยาสินเตจับตะโอ้การตอดกำดับได้ไก่ยาสินมานี่ยาสินโอ้ยไก่ปูเตยจะพิธาเจตแช่ตัดตีบุญโจมาดอลในตักจังไกรกัสบักคนขมาสเปซอสเรกกุฏิบุญราชกุลตรัสชิดดำสักระบัดแวะจำรุระเวงกัมพูชาการนิสถานตักตีบุญround 4ตุสราการประกวดตักตีบุญบงกลกระหอมยาสินบงกลเคียวกึมสวรรค์ทิม
បាទយ៉ាស៊ីនកំពុងតែជួបជើងឲ្យស្ងួតទឹកសិនដើម្បីយកឲ្យឡង់នៅក្នុងការទាត់យើងមើលការទាត់បាទចំហគីឡូដូចគ្នាទៅវិញទៅមកទាត់ស្ដាំរបស់យ៉ាស៊ីនទាត់សងអត់ត្រូវទេតែឆ្វេងធាក់ស្ដាំរបស់យ៉ាស៊ីនទៀតយ៉ាស៊ីនថយចលោញាក់ឆ្វេងញាក់ស្ដាំអាយ៉ាទាត់ឆ្វេងរបស់យ៉ាស៊ីនបាទឆ្វេងទាត់ស្ដាំពីយ៉ាស៊ីនបាទឆាកទឹកទី4របស់យ៉ាស៊ីនបាទស្ដាំរបស់យ៉ាស៊ីនវាយបបាយឃុំស្ដាំរបស់យ៉ាស៊ីនឆ្វេងរបស់យ៉ាស៊ីនអាយ៉ាបាទទឹក4នេះបើកឆាកមកយ៉ាស៊ីនវាយគេថាវាយតែឯងសិនណាបាទសវណ្ណខេមកំពុងតែឃុំចូលនេះកំពុងតែកាត់មើលហើយបាទឆ្វេងស្ដាំទៅមកជង្គង់ឆ្វេងពីយ៉ាស៊ីនអូយបាទញាក់ស្ដាំបោះជង្គង់ឆ្វេងល្អណាស់តស្ដាំមកជើងបាទត្រូវតឡោការពារបាទសម្រួលតិចសិនតោះបន្តការប្រកួតទៀតបានត្រឹកឆ្វេងរបស់យ៉ាស៊ីនជង្គង់របស់យ៉ាស៊ីនស្ដាំរបស់សវណ្ណខេមជង្គង់យ៉ាស៊ីនសងទៀតបាទទៅមកគូនេះល្អមើលណាបងប្អូនហើយបាទជង្គង់របស់យ៉ាស៊ីនអូយបាទយ៉ាស៊ីនចុចតឆ្វេងរបស់យ៉ាស៊ីនដល់ស្ដាំរបស់សវណ្ណខេមបាទដៃកងសង្វៀនតោះអត់អីទេអាចបន្តការប្រកួតទៀតបានបាទសវណ្ណខេមចូលលបលោមួយបាទអត់កជ្រោលតាមយ៉ាស៊ីនទេទឹកកជ្រោលតាមយ៉ាស៊ីនអាចជាប់តាក់បាទធាក់ស្ដាំដល់ស្ដាំសវណ្ណខេមកែងជង្គង់យ៉ាស៊ីនជង្គង់របស់យ៉ាស៊ីនបោះល្អណាស់បាទត្រូវតឡោការពារភាសាទៀតបាទលោកកញ្ញាកដាលមើលយ៉ាស៊ីនតិចសិនបាទសម្រួលបាទអត់អីទេបាទមានពេល2នាទីនៅក្នុងការសម្រួលដកដង្ហើមមួយសម្រួលបាទមកស្រួលខ្លួនសឹមបន្តការប្រកួតទៀតបាទច្បាប់របស់យើងគឺបាទអត់បខំទេបាទឲ្យស្រួលបាទមែនទេបាទឲ្យតកលាករបាទវាយចិត្តបខំឲ្យវាយទៀតអត់ទេបាទម៉ោងស្គប់ទេបាទតោះបន្តការប្រកួត continue បាទបន្តការប្រកួតយ៉ាស៊ីនជាមួយនឹងគឹមសវណ្ណខេមទាត់ស្ដាំអូយបាទមួយជើងនេះសរេទៅកកទាត់ឆ្វេងទាត់ស្ដាំផងឆ្វេងបងឥឡូវដល់កន្លែងវាក់ស្បេរោកញ្ចឹងកហើយបាទសៀតការគុំធៀមនឹងដល់តែប្រយ័ត្នបាទទាត់ឆ្វេងទាត់ក្រោមពីយ៉ាស៊ីនឆ្វេងរបស់សវណ្ណខេមយ៉ាស្ដាំដើរឆ្វេងសងទាត់ឆ្វេងរបស់សវណ្ណខេមយ៉ាស៊ីនដើរចូលលោកឆ្វេងទាត់ក្រោមរ៉ាល់ទាត់ស្ដាំណែរបើឃុំទាត់ចាប់ជើងបានក៏ក្រឡោះឲ្យដួលឆ្វេងរបងប្រចាំឆ្វេងកែងឆ្វេងរបស់យ៉ាស៊ីនបាទកែងរបស់សវណ្ណខេមទាត់ឆ្វេងដល់ស្ដាំទាត់ឆ្វេងមួយទៀតកែងរបស់យ៉ាស៊ីនគូនេះស្វិតណាស់បាទគូនេះស្វិតណាស់គូយ៉ាងសុខស្វាយ បកុនខ្មែរ Special Strike គូទី4ដល់ជង្គង់អន្តរជាតិដណ្ដើមសារវត្តវគ្គជម្រុះរវាងកម្ពុជាអាហ្គានីស្ថានទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round បាទទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយបាទមានប្រមាណចេញមកអស់បាទបាទទីពិសេសបាទគឺកុំដាក់បន្ទូខ្លួនឯងបាទចៅក្រមនៅខាងក្រោមនេះកំពុងតែយកចិត្តទុកដាក់ខ្លាំងណាស់នៅក្នុងការដាក់បន្ទូអ្នកទាំងពីរតឆ្វេងរបស់យ៉ាស៊ីនធាក់ស្ដាំពីយ៉ាស៊ីនធាក់ស្ដាំរបស់យ៉ាស៊ីនតក្រោមមួយទៀតតស្ដាំរបស់យ៉ាស៊ីនបាទតស្ដាំរបស់យ៉ាស៊ីនដល់ស្ដាំចូលពេញតពីសវណ្ណខេមអាយ៉ាមួយជើងរបស់សវណ្ណខេមធ្ងន់ដែរតើក្នុងការតផ្ដាច់ចំហមួយនេះចូលតឆ្វេងសងចូលបោះជង្គង់ចាប់កាច់មកជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំសងទៅសងមកចាប់កាច់ខ្ទាស់ជើងអត់ដួលទេជង្គង់របស់យ៉ាស៊ីនបាទលោកកញ្ញាក៏ដល់ strike stop បាទឆ្វេងស្ដាំតឆ្វេងអាយយបាទតស្ដាំមួយទៀតបាទតឆ្វេងបាទផ្ដាច់ចំហតឆ្វេងផ្ដាច់ចំហបាទតែដល់ចូលតធាក់ផ្ដាច់មួយទៀតអូយបាទបើជើងនេះខ្ទៀត1ម៉ែត្របាទសវណ្ណខេមដើរចូលម្ដងបាទទឹកនេះសវណ្ណខេមដើរចូលតក្រោមពីសវណ្ណខេមតក្រោមពីសវណ្ណខេមតឆ្វេងរបស់យ៉ាស៊ីនបាទ
giờ tận thì pram đi sbài toàn bà sbài toàn lên soi trong đồ cày nhảy bà đại sa tạiประหยัด đôi khi nè ai giờ ơi bi bà cày chơi bay cho mũi bi sờ bắn kim ô bà phai sờ tập phai lo phai cái tập phai kêu thằng đã bà tốt chơi từ màu miền màu tốt chơi từ màu tiết chung cung và đa số đám tôi chơi robot sẽ bắn kim chắc cách ôi bà đùa kreng là tầng pi bà đi chơi trốn pi bà chắc cách mà xa tiết ôi bà lô cả nhà cả bà lựa tầng pi sân bà pram tận đi giờ xin bà một nơi nhấm ra tay bà cho sẽ đám ai rồi chơi sẽ đám môi tiết bà luôn cho sinh viên giờ xin ta bà tê bà công thay em ta cờ chơi sài vay bà to tiết ban bà thêm mấy tê bà trong vạ srom cái đi chua tôi sẽ đám cho ra cái mà chơi môi tiết bà cày chơi nó bao giờ thêm cày nó bao giờ xin cày chơi nó bao giờ xin tôi chơi môi tiết ôi bà chop tắc tí pram ơi bà miền sực hầm đôi khi nè lời có hôm được hiu tùng tệ tịch sân bà lời xôm lên tè đáy sân bà kết thả bằng cột khiêu cho nè ô mà đặt mặt hàng trông thằng nào lời xôm lên thôi tè đáy bà kết thả có hôm cho nè ôi nè miếng nét mà trông ta bà đã phải bỏ bồn ạt hố kết thả lô cả nhà cả đá chứ nè bà được xem bà giờ đang ban chia pi lật phò nàyครับคือบ่ได้แต่งปีบ่าในเปลบอลติดนี่bà giờมาเมื่อรูปเพียบยืดจิมนสันbàจะไม่รอบ่าบอกกลาก็แต่งสองข้างbà xômสำเร็จมือเทียนมาบอกว่าbàบุญสุธีbà cái rong chăm hơi sra chơi bà lấy từ sau tâm mà nè tí tí bà ngày tí pram pi khai thnu bà nè đãตัวbanตึกประมา$10bà pay chiêng ngày cày máu bà cứ chlong cho nămสกอลสบายดำรองbà bông srop phân tú bà lên tăng tay tí bà tòa vô casio bà một bông phần thêm bà mới tới nên từng phí bà có đôi chữ bông phôn đấy bà cứ on tẹt xa bên tên bà rong chăm stop lật tập phò bà hay mới bên phía bà từng nôm po đo po từng phi rúm bà xôm ơi tụt tua vô bà lật tập phó bà đèo trên đôi cái nạ cam ca nó bỏ dương bà bà mình tha từ dương mình tha cái lá coi từng phi rú bà punสุธีโนวิ่งbà cóกระพงแต่รงจำตามด้านรัฐพลได้bàต้องตั้งท่าแต่หน้าคือbàเราจะจูบกอดbàไงตีปรับปีแกตรวงบุกbàเลยเป็นตู้bàบานbàดอได้ดีก็bàปีออสตินไฮbàรงจำสับรัฐพลแต่งออกเนี่ยbàจังสมสำเร็จจิตทำไมมวยเตียนมาบองบอลมาตัวสกัดชนชุติกรบหนึ่งชุติเมตรี
ឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញពេញ5ទឹកចៅក្រុមទាំង5រូបសម្រាប់ផ្ដល់បន្ទូចាញ់ឈ្នះដោយសំឡេងមិនឯកច្ឆន្ទ3-2ចៅក្រុមទី1លោកស្រីណែដែរផ្ដល់បន្ទូ97-98បង្គោលខៀវចៅក្រុមទី2ផ្ដល់បន្ទូ97-98ខៀវចៅក្រុមទី3លោកហុងសវ៉ាតផ្ដល់បន្ទូ98-96ក្រហមចៅក្រុមទី4លោកឈុនអេងលីផ្ដល់បន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រុមទី5លោកប្រាក់យ៉ាសម្រាប់ផ្ដល់បន្ទូ98ទល់នឹង97ដូច្នេះអ្នកឡើងទៅកាន់ការប្រកួតវគ្គផ្ដាច់ព្រាត់បានទៅលើកីឡាករបង្គោលក្រហមបានតាយ៉ាស៊ីមិនអាចខាត់3-2វ៉ាវលើកនេះបាទគឺគឹមសវណ្ណធីមពិតជាធ្វើបានដូចសន្យាការដែលធ្វើបានល្អហើយ